តអឺមើលហ៎បងប្អូនយកក្រដាសមកបិទលើដីអញ្ចឹងថាកន្លែងហ្នឹងគឺមានគ្រោះថ្នាក់បាក់ដីបាក់អីអញ្ចឹងណាអូហើយប៉ាន់នោះប៉ាន់បងប្អូនបាទខាត់ខាត់ម៉ូតូខាត់ឡានអូឡានមកខាត់ឡានខាត់អីអញ្ចឹងណាបាទថាផ្លូវមុខហ្នឹងវាមានបញ្ហាកំពុងតែជួសជុលហើយអឺណាបងមើលមកអីចឹងណាឆ្ងល់អឺអឺអាម៉េចអូងាប់ហើយអូលូតទឹកកំសាន្តលេងមើល1 2 3អឺអានោះហើបក្បាលអូប៉ុណ្ណេះចាប់ហើយលេងវិលវិញណាបងប្អូនបាទ Hello ឡាផអូអឺបងប្អូនស្រីស្រីគ្នាយើងណាអាយ៉ាច្រឡំគ្នាយើងបាទប្រយ័ត្នប្រយែងតិចតែស្រឡាញ់គ្នាតាម Facebook TikTok អញ្ចឹងណាបាទផ្លេចដាក់ filter បងប្អូនដាក់ filter មកស្អាតខ្ចីញញដូច8 10ចឹងបាទគាត់កំពុងនេះមេការរបស់គាត់កំពុងតែមើលគាត់ចាក់ខ្លាញ់ឲ្យខ្លាចកំពុងបាទហើយមិត្តភក្តិគេហ្នឹងបាទប្រាប់ថាចេញឲ្យឆ្ងាយនេះគេយកចង្កឹះដាក់នៅក្នុងដបហ្នឹងទៅចាក់ទៅកុំឲ្យវាអឺលិចហូរចងក្បិនអីចឹងណាបងប្អូនបាទហើយចាំមើលគាត់ដាក់ចាក់មើលឲ្យមើលគាត់បាទនេះចាំមើលខ្ញុំដាក់ចាក់ចាំមើលណាអូមួយយ៉ាងម្នាក់បងប្អូនបាទជំនាញខុសគ្នាអញ្ចឹងណាអូទៅបែអឺចាប់ឲ្យបងប្អូនខំជួយគេឲ្យល្អមិនអីចាក់ទៅខុសខ្លួនឯងរត់ទៅទេសភាពក៏ស្អាតទៀតណាបងប្អូនហ្នឹងហើយបងប្អូនអរគុណចាស់ទាំងអស់គ្នាសម្រាប់ការចូលទស្សនាណា។